ស្វាញោអបាក់ទឹកចិត្តសោះបងគាត់ថាស្គាល់ខ្លួនឯងច្បាស់ណាស់ស្គាល់យើងដឹងខ្លួនឯងច្បាស់ថាយើងនៅកម្រិតណាសម្រាប់បងបងដតីទៀតដែលគាត់ជាបេក្ខជនដែរគាត់នៅកម្រិតណាអញ្ចឹងយើងយកពេលហ្នឹងមកសិក្សាខ្លួនឯងវិញត្រឡប់ក្រោយមកវិញសិនចំណុចខ្សោយរបស់យើងឃ្លៀខ្លួនឯងមករយៈពេលសិនថាយើងស្ទើរថងណាយើងមានចំណុចខ្លាំងថងណាអញ្ចឹងមនុស្សយើងត្រូវមានចំណុចខ្លាំងហើយក៏មានចំណុចខ្សោយដែលយើងត្រូវវិវត្តខ្លួនឯងទៅមុខហើយបច្ចុប្បន្នក៏យើងអត់ទាន់មានភាពលេចធ្លោនៅក្នុងចំណុចណាដែលអស្ចារ្យដែរគ្រាន់តែថាវិវត្តខ្លួនឯងរហូតបាទពីចង្វាក់មួយដែលយើងអត់ចេះទៅចង្វាក់មួយទៀតពីចង្វាក់មួយដែលយើងអត់ចេះទៅចង្វាក់មួយទៀតអញ្ចឹងណាអញ្ចឹងរៀនតែគ្រប់ទាំងអស់ហើយចង់សួរមួយទៀតថាជីវិតរបស់យើងរាល់ថ្ងៃនេះភ័យខ្លាចបំផុតគឺអ្វីភ័យខ្លាចបំផុតអានឹងនិយាយក៏ប៉ិតណាបងណាអាចឲ្យលងឯងខ្លាចគណៈកាចោឬក៏ខ្លាចយើងមិនបានឈានដល់ចំណុចដែលយើងចង់បានខ្ញុំខ្លាចមកចំណុចអត់បានជោគជ័យឯងគ្រួសារយើងមានភាពលកម្មរកខ្ញុំខ្លាចតែប៉ុណ្្នឹងខ្លាចអ្នកទេខ្លាចបំផុតបាទគាត់មិនជុំគ្នាខ្លាចបងប្អូនយើងបែកខ្ញែកសាមគ្គីគ្នាទៅជាបងប្អូននៅនេះប្អូននៅនោះអីចឹងទៅណាឬក៏គាត់ទៅរស់នៅទឹកដីណាផ្សេងទៅឃ្លាតគ្នាចឹងទៅទៅងំគាត់វល់ជុំវិញយើងមានស្ថានភាពមួយគ្រួសារមានគ្រួសាររៀងខ្លួនអស់ហើយចាចាអលេងបាទចាចាអស់ហើយបងប្អូនចឹងមានអីមានតើជួបគ្នានៅក្នុងវ័យកណ្ដាលឬក៏វ័យជុំទៅប៉ុណ្ណឹងហ៎ចាចាំបានថានតែពេលសំណួរនេះក៏វាលក្ខណៈចូលហើយក្បែរក្បែរនឹងមោបាំងដែរបារម្ភពេកហួងហែនពេកចាប្រច័ណ្ឌពេកខឹងពេកគឺសុទ្ធតែមោបាំងចាអីក៏ដោយកុំអោយពេកចាពេកអង់គ្លេសហៅ too much too much ទឹកអង់គ្លេសចាចុះលោកអូនមានចិត្តបាត់ចម្រៀងអីថ្មីថ្មីទៀតទេអូនប្អូនមានប្អូនមានគាត់ថាយើងយកវាទៅក្នុង product មួយដែលយើងអត់ទាន់បានបញ្ចេញចម្រៀងទាំងអស់នោះទេយើងធ្វើការថតបានមួយចំនួនដែលអាចបញ្ចេញបាននៅក្នុងហ្នឹងអូចឹងរាល់ថ្ងៃនេះប្អូនគឺប្អូនតារាចម្រៀងនៅក្នុងប្រតិកម្មហើយបាទបាទបងបាទប្រតិកម្មអីគេដែរគ្រប់ខណ្ឌតែលក្ខអាចសុំលក្ខបងសិនព្រោះគាត់អត់ទាន់បញ្ចេញមុខយើងគាត់ថាអត់ទេត្រូវតែប្រាប់មកសុខចិត្តតែញោមបាំងហើយលើមកប្រាប់មកញោមបាំងទៅដល់មុខបាំងទៅយើងមុខបាំងហ្មងបងចូលបាត់បាត់តែអូនធ្វើមកល្បីហ្នឹងបាត់ហ្នឹងជា original song ជើងធ្វើខ្លួនឯងជា original ជាស្នាដៃផ្សេងថ្មីទាំងអស់បាទផ្សេងថ្មីទាំងអស់របស់កូនខ្មែរយើងទេមានលីផ្សេងថ្មីទាំងអស់ទាំងអស់បងអូនតែធ្វើទេមកក៏មានអ្នកគេគាត់ធ្វើឲ្យមានកំផុសនៅពីលើយើងបាទបាទចាកំផុសកំផុសប្រែថាមិនប្រែថាមិនអ្នកសម្រាប់សំណាសាដៃរបស់គាត់ហ្នឹងខ្ញុំអក្សរកម្មអង់គ្លេសហើយតែបែរយល់ល្បីដោយសារតែគាត់ដែរណាគាត់ក៏ធ្វើឲ្យយល់ល្បីចាហើយបងតសើនឹងគ្រប់គ្រងហើយក៏លើកទឹកចិត្តបងប្អូនបន្តទៀតចាទោះបីជាពេលខ្លះតារាចម្រៀងខ្លះឬមួយក៏អ្នកប្រឡងខ្លះគាត់ប្រឡងអត់បានជាប់ទៅក្នុងកម្មវិធីមែនប៉ុន្តែគាត់មានចម្រៀងអីពិសេសមួយឬក៏គាត់មានសមត្ថភាពអាចធ្វើឲ្យគាត់ល្បីដែលមិនចាំបាច់ប្រឡងក៏បានណាចាតែយ៉ាងណាសិលធម៌នៅតែមានក្នុងខ្លួនចិត្តនិងគុណធម៌ចាមែនតាសំខាន់សិលធម៌គឺសំខាន់ណាស់និយាយរួមគឺឲ្យតម្លៃទៅលើមនុស្សជុំវិញខ្លួននិងខ្លួនឯងចាពេលទីល្បីតែភ្លេចហៅអីបងបងអីជីះឡានថ្លៃថ្លៃអីចឹងអូអូទៅជួបទេបាទអូទៅជួបនិយាយមែនណាបងឃើញតារាតារាមួយចំនួនជារឿងបកគលហ្នឹងណាពេលខ្លះក៏គាត់មិនតន់ឡើងកោតគាត់រឿងធម្មតាធម្មតាដល់ពេលចាប់ដើមឡើងកោតមានវិឡាមានផ្ទះសបាយធំធំឡានទំនើបជីគាត់មើលទៅគឺគេដូចសម្អោចចឹងទៅចាមើលតែមេចេះខាងក្រោមមានកលុកឯងអាចអាចខ្វល់ឯងអាចជន់ផុកឯងជន់ហ្នឹងសំខាន់ខ្ញុំបានមើលលើអញ្ចេះខ្ញុំចឹងណាអត់ទេបងចាមានទស្សនៈមួយដែរបានអត់ធ្វើអញ្ចឹងគាត់ក្នុងគាត់ថាមួយដែរធ្វើអញ្ចឹងពេលដែលប្អូនជារឿងត្រឹមត្រូវគេមកដល់ចំណុចមួយដែលបងបាននិយាយមុននេះថាមិនឯងម្ចាស់បងនេះម្ចាស់បងនោះចឹងចាខ្ញុំមើលឃើញមកលើកយ៉ອຍហ្មងឯងអត់អឺកយ៉ອຍណាឃើញប្រមាណឆ្នាំមុនហ្នឹងចាថាយើងស្ថិតនៅក្នុងស្ថានភាពមួយណាពេលដែលខ្ញុំដឹកឃើញខ្ញុំអាចនិយាយបានថាខ្ញុំយំក្នុងចិត្តខ្ញុំយំក្នុងចិត្តដោយសារតែពេលហ្នឹងមិនទៅយើងវាមិនលំបាកដូចបងបងជំនាន់មុនទេគ្រាន់តែថាយើងក្បាលមួយតែឯងហ្មងដល់ពេលអញ្ចឹងមានក្បាលពីរតែមួយដល់ពេលអញ្ចឹងអាចឲ្យគុតហ្មងយើងអាចធ្វើឲ្យលឹះពីសមត្ថភាពហ៎បាទពីសមត្ថភាពយើងពីអត្តចរិតរបស់យើងពីកំណើតបាទបាទអត់ចង់ឲ្យនឹងលោយតិចឯងល្បីថ្ងៃហ្នឹងយើងប៉ុណ្្នឹងມັນប្រកបថ្ងៃក្រោយយើងប៉ុណ្្នឹងហើយចំណុចល្អរបស់យើងឬក៏ចំណុចខ្វះខាតរបស់យើងបើសិនជាយើងនៅតែមានភាពអោនលំទោនបាទទៅកាន់បងប្អូនជាអ្នកសិល្បៈឬក៏មនុស្សជំនាញខ្លួនគាត់មិនឃើញចំណុចខ្វះខាតយើងគាត់ប្រាប់យើងត្រង់អូនអានេះកុំធ្វើអត់ល្អទេចំណុចនេះអនឯងធ្វើទៅល្អបន្តទៀតអាហ្នឹងវាបានចំណុចមានតែចំណុចវិវត្តខ្លួនទេបើសិនជាយើងនៅប្រកាន់អត្តចរិតដែលថាមានតែឯងមានតែឯង
មានតែជាជាងអញគេយើងបាត់គេនិយាយថាអឺណាចាអានឹងអត់មានបានអីទេបងមានតែមានតែឯងពេលចេញបាត់មកក៏ស្ដាប់តែឯងដែរអត់ទេខ្ញុំលឺពេលខ្លះខ្ញុំក៏អ្នកសិល្បៈដែរយើងមិនវាយប្រហាណាលឺចាស់ចាស់ទៅតាមភូមិឃុំខ្លះក៏ថាបើអ្នកតារាមួយនេះមិននេះនិយាយពីរកអើយរកអញ្ចឹងណាតែខ្ញុំទទួលអីឯងទៅឃើញក្រៅអត់ចង់និយាយពួកគាត់អញ្ចឹងក៏ថារឿងហ្នឹងវាជារឿងមួយអានេះគេថារឿងដែលយើងគួរតែជៀសវាងមែនទេចាមិនដូចមិនអស់លុយគាត់តែញ៉ាំដាក់ទស្សនិកជនមកមែនទេកាញ៉ាំយើងល្បីដោយសារតែទស្សនិកជនហ្នឹងឯងចាអរគុណច្រើនចាអរគុណចំពោះបងអូនដែលបានផ្ដល់ពេលវេលាចូលរួមក្នុងកម្មវិធីចាជូនពរអូនកាន់តែល្បីបន្តទៀតចាចេះបတ်ចម្រៀងថ្មីថ្មីទៅបីបងបងនៅតែចិត្តបတ်យុវ័យចាហើយបတ်ចម្រៀងពីដើមក៏នៅតែឆ្លាញ់ដែរចាហើយមានអីអរគុណដល់ទស្សនិកជនក៏ដូចជាថែមអរគុណទេចាអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានតាំងពីដើមកម្មវិធីបាទរហូតមកដល់ពេលនេះហើយក៏អរគុណម្ចាស់ sponsor បាទដែលហើយអរគុណដល់ស្ថានីយ៍ទូរទស្សន៍អប្សរាបាទជាលើកទី1របស់ខ្ញុំបាទអារម្មណ៍រំភើបមែនទែនជូនពរឲ្យស្ថានីយ៍មានភាពវិវត្តក៏ដូចជាជោគជ័យទៅកាន់បាទភាពទស្សនារបស់បងប្អូនទាំងអស់គ្នាអរគុណច្រើនបាទអរគុណបាទជូនពរបងទាំងអស់គ្នាចាអូយកូនហ្នឹងឲ្យគិតថាដៃប្រណមរហូតណាតាំងសិលបាននេះចូលទៅស្ពះចឹងចានិយាយលេងណាចាអរគុណចានហើយតស៊ូបន្តទៀតមានថាការតស៊ូគឺជាគ្រឹះមួយហៅថាជាស្ពានដល់ភាពជោគជ័យបាទជួបបងខ្ញុំឡើងកម្លាំងចិត្តមកកម្រិតទៀតចាអរគុណចាឥឡូវនេះគេថាកិច្ចសម្ភាសរបស់យើងដល់ទីបញ្ចប់ផងដែរហើយនេះខ្ញុំក៏សូមអរគុណដល់ចាម្ចាស់ធម្មកម្មវិធីដូចគ្នានោះគឺហាងកាត់ដេកាមីកាស៊ីដែលទទួលកាត់សម្លៀកបំពាក់ហូបប្រមងអាវប៉ាក់សម្ពុតបាត់ចារូបដេតៃស្មោសជាពិសេសគឺមេជាងចាបញ្ចប់ការ design មកពីបរទេសទីតាំងនៅម្ដុំទូកលោកអ្នកអាចខលតំណែងលេខទូរស័ព្ទបានគឺលេខ012 75 27 89ហើយក៏សូមអរគុណដល់ហាង NT Salon ចាដែលមានទីតាំងនៅក្រៅផ្សារទូកដែលតែងតែផាត់មុខនៅធ្វើសាក់លើរូបនឹងខ្ញុំគ្រប់កម្មវិធីទាំងអស់ចាហាងលក់ពេជ្រ The Premier លោកអ្នកដែលចង់បានគ្រឿងអលង្ការស្រស់ស្អាតចាតម្លៃសមរម្យនិងធានាជូនសុទ្ធល្អចាសូមអញ្ជើញទៅហាង The Premier ដែលមានទីតាំងស្ថិតនៅទល់មុខនឹងផ្សារទំនើប Macro លោកអ្នកក៏អាចទទួលបានតាមរយៈលេខទូរស័ព្ទ012 651 666ក៏ដូចជាផ្សារទំនើបសូរិយា Center Point តែងតែផ្ដល់ជូនទីតាំងនៅក្រុមការងារចុះថតជារៀងរាល់សប្តាហ៍នៅក្នុងកម្មវិធីនិយាយដើមបរោះចាក់គណៈពេលនេះខ្ញុំទាំង3ក៏សូមអរគុណសូមជម្រាបលាក៏ប៉ុន្តែនៅមិនទាន់អស់បទចម្រៀងទេមិនចឹងណាបទចម្រៀងរបស់ Idol នៅមានមួយបទទៀតដែលជាចំណងដៃចុងក្រោយដូច្នេះសូមចេញទស្សនកិច្ចតាមដានទស្សនាអ្នកស្ដាប់ទាំងអស់គ្នាចាំគេតបអារម្មណ៍ពេលនោះរំភើបពេលក្រៃគេសិនមិនទាន់ឆ្លើយផងឯងណែឡើងអគេញញែងតែម្នាក់ឯងចិត្តឆ្លេះឆ្លាអនឡាញសង24ម៉ោងចាំមើល account គេ active ដែរទេមិនថាពេលយប់ឬក៏ពេលថ្ងៃរវល់ឬក៏ទំនេរឈៀបឆាប់តែគេឲ្យប្រាប់ថាអូជាមិនខ្លួនអត់គេនឹកញញឹមម្នាក់ឯងចង់ឲ្យគេដឹងពីចិត្តចង់ប្រាប់ការពិតថាខ្ញុំនេះលង់ហើយណាសារភាពពេលនេះតែសមដែរទេតែខ្លាចគ្រប់យ៉ាងប្រែឆាអភ័យទៅណាពីមិនស្នេហាបានទេគេឆ្លើយប្រាប់ថាអូខេគេក៏ដូចគ្នាគ្រប់ពេលសន្ទនាណាត់ជួបមកគ្នាស្ទើររាល់ថ្ងៃអត់ on Facebook នឹងពួកម៉ាក់ម្នាក់ណែនាំឲ្យបងដំឡៃឲ្យស្គាល់ដូចថ្មីគេនេះហៅខ្ញុំស្រឡាញ24ម៉ោងចាំមើល account គេ active ដែរទេមិនថាពេលយប់ឬក៏ពេលថ្ងៃរវល់ឬ
ก็ต้มเนชีพชาติเก๋ให้ปรับทางโอ้ยนักเนี่ยยืนนั่งคลุนออดเห็นนักอะโยนยำเนี่ยอายจ้องอ้อยคือดังปีจัดจ้องปรับกาปิดถ้าพิมพ์นี่ลงหายนาสารพิเปรนี้แต่ซ้อมได้เตะตายคลายครบอย่างประชาอาภัยตัวนาบีไม่สนายหาบ้านเตะเกย์ช่วยประทาโอเคเกย์กอดโดยคณีกรุปเปสันทนีนัดชุกมกคณีสเตอร์รถไงออกบนเฟซบุ๊กนั่งปูมาเนียงในน้องให้กระดอมไหลออสความหนุ่ยทำไมเกย์นี่หอยชุ่มสโลไลน์โยนยมเนียไอ้จ้องไอ้เกย์ดังปีจัดจ้องปรับกาเปิดทักยมนี่ลงหายนาสารพิเปรนี้แต่ซ้อมได้เตะตายคลายครบอย่างแต่ช้าอภัยตัวนาบีไม่สนายหาบ้านเตะเกย์ช่วยปรับท่าโอเคเกย์กอดโดยคณีกรุปเปสันทนีนัดชุบมกคณีสเตอร์รถไงออกบนเฟซบุ๊กนั่งปูมาเนียงแน่นอนให้กระดมไหลออสความหรือทำไมเกย์นี่หาช่วงสโลแลงออสความหรือทำไมคือเกย์นี่หาช่วงตระการ